ម្ពុជាក៏រែកខាងត្បូងជាដន្លងនឹងគ្នាហើយបានបង្កើតកូនចៅ 7.5 នាក់ប្រមត្តទូរទស្សន៍សនីកជនសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃកម្ពុជាហើយទំនាក់ទំនងរវាងកម្ពុជានិងក៏រែកខាងត្បូងជាដន្លងនឹងគ្នាត្បិតសម្ដេចមានប្រសាសន៍ថាប្រជាជននៃប្រទេសទាំងពីរបានរៀបអាពាហ៍ពិពាហ៍និងបង្កើតកូនចៅបានជាង 7.5 នាក់គិតមកដល់ឆ្នាំ2024នេះការថ្លែងបញ្ជាក់ពីទំនាក់ទំនងរវាងប្រទេសទាំងពីររបស់សម្ដេចប្រធានព្រឹទ្ធសភាធ្វើឡើងក្នុងឱកាសជួបពិភាក្សាការងារជាមួយលោកអ៊ូវុនស៊ីងប្រធានរដ្ឋសភាកូរ៉េនៅវិមានរដ្ឋសភាសាធារណរដ្ឋកូរ៉េកាលពីថ្ងៃអង្គារកន្លងទៅផ្អែកតាមសារអត្ថាធិប្បាយលើគណនី Facebook ផ្លូវការសម្ដេចតេជោហ៊ុនសែននារសៀលថ្ងៃទី10ខែកញ្ញាឆ្នាំ2024បានគូបញ្ជាក់ថាប្រទេសទាំងពីរសាធារណរដ្ឋកូរ៉េនិងកម្ពុជាជាប្រទេសដណ្ដើមនឹងគ្នាដោយប្រជាជនកម្ពុជាជាពិសេសគឺស្ត្រីកម្ពុជាបានរៀបការជាមួយជនជាតិកូរ៉េច្រើនប្រមាណជា 8,000 នាក់ជីវិតកូនចៅរហូតដល់ទៅប្រមាណជា 75,000 នាក់ទន្ទឹមនឹងការលើកឡើងនេះសម្ដេចក៏បានសំណូមពររដ្ឋាភិបាលកូរ៉េផ្ដល់ឱកាសឲ្យកូនចៅពលរដ្ឋទាំងអស់នោះបានរៀនភាសាខ្មែរនិងភាសាកូរ៉េផងដែរដើម្បីមានលទ្ធភាពក្នុងការធ្វើទំនាក់ទំនងគ្នាទៅវិញទៅមកក៏ដូចជាការចូលរួមចំណែកក្នុងការជួយដល់សេដ្ឋកិច្ចរបស់ប្រទេសកូរ៉េក្នុងជំនួបដដែលនោះសម្ដេចតេជោបានថ្លែងអំណរគុណចំពោះសាធារណរដ្ឋកូរ៉េដែលបានជួយបណ្ដុះបណ្ដាលកីឡាករកម្ពុជាក្នុងការចូលរួមប្រកួតជាមួយកីឡាស៊ីហ្គេមនៅកម្ពុជាកាលពីឆ្នាំ2022កន្លងទៅដែលក្នុងនោះក៏មានវត្តមានរបស់កីឡាករស្នូកឺដ៏ល្បីរបស់កូរ៉េជាជនជាតិខ្មែរសម្ដេចក៏បានអបអរសាទរចំពោះការកើនឡើងក្នុងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងការវិនិយោគដែលធ្វើឲ្យទំហំពាណិជ្ជកម្មមានការកើនឡើងនិងស្នើឲ្យរដ្ឋាភិបាលកូរ៉េជំរុញអ្នកវិនិយោគទុនច្រើនថែមទៀតទៅកម្ពុជាដោយសម្ដេចតេជោមានប្រសាសន៍ថាបច្ចុប្បន្នកម្ពុជាមិនគ្រាន់តែឈានដែលពីមុនជាអ្នកនាំចូលឥឡូវកម្ពុជាមានលទ្ធភាពក្នុងការផលិតដើម្បីនាំចេញផងដែរបន្ថែមលើនោះសម្ដេចបានថ្លែងនឹងការអបអរសាទរនិងទន្ទឹងរង់ចាំការស្ថាបនាស្ពានមិត្តភាពកម្ពុជាកូរ៉េដែលនឹងឆ្លងទន្លេសាបនិងទន្លេមេគង្គអាចចេញជារូបរាងនៅពេលឆាប់ៗខាងមុខនេះព្រមទាំងថ្លែងអំណរគុណសាធារណរដ្ឋកូរ៉េដែលកំពុងបន្តជួយផ្លូវជាតិលេខ48លេខ2និងលេខ21សម្ដេចតេជោបានថ្លែងអំណរគុណផងដែរចំពោះការយកចិត្តទុកដាក់របស់សាធារណរដ្ឋកូរ៉េក្នុងការលើកកម្ពស់កម្រិតកិច្ចប្រជុំមេគង្គជប៉ុនពីថ្នាក់រដ្ឋមន្ត្រីការបរទេសទៅជាកិច្ចប្រជុំកំពូលប៉ុន្តែសម្ដេចតេជោបង្ហាញការសោកស្ដាយដែលកិច្ចប្រជុំនេះមិនអាចប្រព្រឹត្តទៅបានដោយសារបញ្ហាមីយ៉ាន់ម៉ាទោះជាយ៉ាងនេះក៏ដោយគម្រោងនានាដែលពាក់ព័ន្ធកិច្ចសហប្រតិបត្តិការមេគង្គជប៉ុនត្រូវបន្តជាធម្មតាមិនត្រូវឲ្យមានការរាំងស្ទះដោយសារវិបត្តិនៅមីយ៉ាន់ម៉ានោះទេតេជោគូបញ្ជាក់ថាគម្រោងមេគង្គជប៉ុននានាបានជួយតាក់ទងទៅដល់ការប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុនិងនិរន្តរភាពនៃការថែទាំប្រទេសនៅតាមដងទន្លេផ្នែកអេកូឡូស៊ីសម្ដេចក៏បានជម្រាបផងដែរអំពីការលះបង់អំណាចហើយរៀបចំឲ្យមានការផ្លាស់ប្ដូរមកអ្នកជំនាន់ក្រោយដើម្បីរក្សាសុខសន្តិភាពស្ថិរភាពរយៈពេលវែងជាចុងក្រោយសម្ដេចតេជោប្រធានព្រឹទ្ធសភាបានអញ្ជើញលោកអ៊ូវុនស៊ីងប្រធានសភានៃសាធារណរដ្ឋកូរ៉េមកបំពេញទស្សនកិច្ចនៅកម្ពុជាតាមពេលវេលាសមស្របនៅពេលខាងមុខ